ងជួបជាមួយនឹងព័ត៌មានកីឡាអន្តរជាតិចាស់លោកមេសាព័ត៌មានកីឡាអន្តរជាតិរបស់យើងនៅចុងសប្តាហ៍ថ្ងៃសុក្រនេះដែរមានរឿងរ៉ាវអ្វីច្រើនទេឃើញថារោឃើញមានច្រើនបាទច្រើនបាទបញ្ជីរបស់យើងបាទមានច្រើនអត់មានច្រើនទេប្រិមិត្តបាទគឺនិយាយតែពីការដោះដូរកីឡាករលីសាពេលវេលារបស់យើងក៏ខោចខ្លីដែរលីសាមិនចឹងបាទអញ្ចឹងយើងនិយាយពីរឿងរ៉ាវដោះដូរកីឡាករទ្វីបអឺរ៉ុបតែម្ដងដោយសារតែហេតុអីដោយសារតែម្សិលមិញនេះគឺជាថ្ងៃចុងក្រោយក្នុងការដោះដូរបាទកីឡាករបាទដោះដូរកីឡាករក្នុងទ្វីបអឺរ៉ុបអញ្ចឹងក្លឹបនីមួយនីមួយមកមានញឹកមែនតើបាទក្នុងការដោះដូរកីឡាករនេះទៅនេះដោះដូរកីឡាករនោះទៅនោះវិញបាទគឺមានច្រើនមែនតើប៉ុន្តែអ្វីដែលចាប់អារម្មណ៍ហើយនៅក្នុងបណ្ដាញសារព័ត៌មានធំធំនៅអឺរ៉ុបចុះផ្សាយគ្រប់ទំព័រមុខនោះគឺជាការផ្លាស់ប្ដូរកីឡាករបាទ Bruno Fernandes ចេញពី Sporting Lisbon មកចូលមកកាន់ Manchester United ដែលមានរឿងគេថាបើនិយាយពីរឿងវិញរឿងភីអីបាទតាំងពីដើមខែរហូតមកដល់ដាច់ខែបាទដើមខែដល់ដាច់ខែគឺពេញតែម្ដងជាមួយនឹងពាក្យចាមរាមក៏ដូចជារឿងរ៉ាវភីនីមួយនីមួយរបស់ Bruno Fernandes មុននឹងមានការប្រកាសជាផ្លូវការក្នុងការនាំយកកីឡាកររូបនេះមកចូលរួមជាមួយ Manchester UnitedBruno Fernandes បានប្រំព្រៀងជាមួយនឹងការផ្ទេរចូលមកកាន់ Manchester United ក្នុងតម្លៃប្រមាណជា80លានអឺរ៉ូបាទប៉ុន្តែ80លានអឺរ៉ូនេះគឺអាចនឹងបង់ប៉ុណ្ណឹងប៉ុន្តែជំហានដំបូងបង់ត្រឹមតែ55លានអឺរ៉ូតែប៉ុណ្ណោះគណៈដែល25លានអឺរ៉ូបន្តទៀតហ្នឹងគឺអាចនឹងបង់ដរាបណាក្លឹបបាទកីឡាករបាទ Bruno Fernandes ជួយក្លឹបបានសម្រាប់បាលក្ខខណ្ឌមួយចំនួនដូចជាបាទឈ្នះបាទពាន Premier League បាទចូល Top 4 បង្ហាញខ្លួន Champions League ឈ្នះ UEFA Champions League ហើយកត្តាចុងក្រោយដែលសឹងតែមិនគួរជាក្នុងការចងលក្ខខណ្ឌហ្នឹងគឺក្លឹប Manchester United ត្រូវបង់5លានផោនបាទទៅកាន់ក្លឹប Sporting Lisbon បើសិនបាទ Bruno Fernandesឈ្នះពានរង្វាន់ Ballon d'Or ដែលជារឿងដែលមិនគួរជឿមួយដែរប៉ុន្តែត្រូវបានចងភ្ជាប់ក្នុងលក្ខខណ្ឌរបស់ Manchester United រួមជាមួយនឹង Sporting Lisbon បាទជាមួយនឹងការផ្ទេរចូលនេះគឺកីឡាករបាទ Bruno Fernandes បាននិយាយទាំងទឹកភ្នែកក្នុងការថ្លែងពាក្យចុងក្រោយទៅកាន់អ្នកគាំទ្រ Sporting Lisbon មុននឹងចូលរួមជាមួយនឹងក្លឹបអង់គ្លេសបាទចាប់ពីសប្តាហ៍នេះតទៅតែម្ដងដែលរំពឹងថាអាចនឹងបង្ហាញខ្លួនការជាមួយ Wolverhampton បាទគួរបញ្ជាក់ផងដែរថាក្លឹបបាទ Sporting Lisbon បានទិញបាទ Bruno Fernandes ពីក្លឹបអ៊ីតាលី Sampdoria ក្នុងតម្លៃ 7.2 លានផោនតែប៉ុណ្ណោះកាលពីឆ្នាំ2017 Bruno Fernandes រកគ្រាប់បាល់បានសរុប64គ្រាប់ក្នុង137ប្រកួតឈ្នះជើងឯកលីគកំពូលប៉ូទីហ្គាល់ជាមួយនឹងក្លឹបបាទSporting Lisbon នៅឆ្នាំ2018-2019 បាទត្រូវបានគេដាក់ឈ្មោះថាជាកីឡាករឆ្នើមប្រចាំឆ្នាំនៅលីគកំពូលប៉ូទីហ្គាល់ពីរដូវកាលជាប់គ្នាផងដែរ Bruno Fernandes ក៏ជាសមាជិកក្រុមជម្រើសជាតិប៉ូទីហ្គាល់19ប្រកួតក៏បានរួមចំណែកឲ្យក្លឹបបាទតអធិស្ឋានបាទក្រុមបាទតជម្រើសជាតិប៉ូទីហ្គាល់ឈ្នះពានរង្វាន់បាទ UEFA Nations League កាលពីពេលថ្មីថ្មីយើងបន្តទៅចាប់អារម្មណ៍បាទព័ត៌មានជាបន្តទៀតប្រិមត្តទស្សនិកជនបាទពាក់ព័ន្ធនឹងបាទ Sheffield United បាទ Sheffield United ទិញបានខ្សែបម្រើបាទសញ្ជាតិ Norway ម្នាក់ក្នុងការបំបែកកំណត់ត្រាចំណាយរបស់ក្លឹបផងដែរបាទគឺក្លឹបបាទ Sheffield United បាទនាំយកខ្សែបម្រើបាទសញ្ជាតិ Norway Sunderberg ពីក្លឹបបាទ Basic Gen ក្នុងតម្លៃប្រមាណជាក្នុងតម្លៃបាទប្រមាណជា22លានផោនដែលជាតម្លៃមួយដែលចំណាយខ្ពស់បំផុតបាទក្នុងកំណត់ត្រារបស់ក្លឹប Sheffield United គួរបញ្ជាក់ផងដែរថាបាទគឺក្លឹបបាទ Sheffield United បច្ចុប្បន្នកំពុងតែឈរនៅចំណាត់ថ្នាក់លេខ8ជាចំណាត់ថ្នាក់មធ្យមមួយនៅក្នុងក្របខ័ណ្ឌបាទ English Premier League បន្ទាប់ពីការប្រម៉ូទឡើងបាទពីក្របខ័ណ្ឌ EFL Championship កាលពីរដូវកាលមុនហើយនៅក្នុងសប្តាហ៍នេះគឺ Sheffield United នឹងត្រូវទទួលស្វាគមន៍ Crystal Palace បាទនៅក្នុងការប្រកួត English Premier League ផងដែរបន្តទៅរឿងរ៉ាវបាទផ្លាស់ប្ដូរកីឡាករដ៏គួរចាប់អារម្មណ៍មួយទៀតគឺបាទ Erling Haaland បាទដែលជាកីឡាករបាទចំណូលថ្មីបាទទើបតែនាំចូលទៅមិនបានមួយខែស្រួលបួរផងបាទគឺឥឡូវនេះបាទក្លឹប Borussia Dortmund បានបញ្ចេញខ្សែប្រយុទ្ធម្នាក់ចេញទៅវិញបន្ទាប់ពីស្ទះខ្លាំងនៅតំបន់ប្រយុទ្ធបាទរបស់ក្លឹបបាទតបាទ Borussia Dortmund គឺកីឡាករបាទ Paco Alcácer មកខ្សែប្រយុទ្ធអេស្ប៉ាញបាទ Paco បាទ Alcácer គឺបានផ្ទេបាទទៅកាន់ទឹកដីកំណើតរបស់ខ្លួនវិញដែលចូលរួមជាមួយនឹងក្លឹបបាទ Villarreal នៅក្របខ័ណ្ឌ La Liga បាទកីឡាករវ័យ26ឆ្នាំរូបនេះគឺបានសុទ្ធបញ្ចូលទី23គ្រាប់ក្នុងចំណោមការបង្ហាញខ្លួន37ប្រកួតឲ្យ Borussia Dortmund បន្ទាប់ពីផ្ទេពី AC Barcelona នៅក្នុងឆ្នាំ2018ការវិលទៅទឹកដីអេស្ប៉ាញរបស់បាទ Alcácer នេះគឺបន្ទាប់ពីមិនបានបង្ហាញខ្លួនសោះតែម្ដងក្រោយការមកដល់របស់ Erling Haaland ពីក្លឹបអូទ្រី
ីស Red Bull Salzburg Erling Haaland បង្ហាញខ្លួនឲ្យ Dortmund បាទពីប្រកួតដំបូងក្នុងនាមជាកីឡាករបំរុងតែប៉ុណ្ណោះតែអាចសុទ្ធបញ្ចូលទីបានរហូតដល់5គ្រាប់បាទ Paco Alcacer គឺជាអ្នកដែលសុទ្ធបញ្ចូលទីបាទច្រើនបំផុតលំដាប់ទី2នៅ Bundesliga រដូវកាលមុនពីក្រោមកីឡាករ Robert Lewandowski របស់ក្លឹបបាទ Bayern Munichចាអរគុណប្រិមត្តទស្សនិកជនសម្រាប់ការតាមដាននៃកម្មវិធីជជែកពីកីឡាឬក៏ Sport Talk ពីបណ្ដាញទូរទស្សន៍